អរគ្នាបងប្អូនទាំងអស់ថាលើខ្ញុំនៅណាតែឈប់មានរឿងមួយចង់ប្រាប់ថានៅថ្ងៃទី14 15ត្រូវនៅថ្ងៃសៅរ៍អាទិត្យនឹងមានការប្រកួតជើងឯកក្លឹបវិស័យភ្នំពេញនៅឆ្នាំ2024ដែលប្រកបនៅក្លឹបវិស័យភ្នំពេញដែលខ្ញុំកំពុងឈរនេះនេះណែបងប្អូនឃើញអត់ថាមេដៃនឹងស្អាតស្អាតគួរឲ្យចង់បានអត់អញ្ចឹងកុំភ្លេចចូលរួមទស្សនាអរគ្នាណាថាអ្នកណានឹងខ្លាចជាម្ចាស់មេដៃមួយនេះ